ថ្មាស្វាគមន៍ប្រព័ន្ធលេខទូរស័ព្ទខ្សែទី2ដើម្បីហៅចូលរួមអាត្មាចម្រើនពរគណៈសូមថ្លែងគុណលោកគុណពពចម្រើនពរបងហៅពីខាងណាដែរគណៈពីភ្នំពេញទៅឈ្មោះឈឹមលោកគុណហ្នឹងហើយសូមអញ្ជើញបងគណៈអ្វីដែលគណៈបានស្ដាប់លោកគុណមានសង្កេតការពីខាងដើមនិយាយរួមគឺជាដួងចិត្តមួយដែលមានការឈឺឆ្អែលចំពោះមនុស្សផងគ្នាដែលរស់នៅក្នុងសង្គមហើយមានការកែប្រែមិនត្រឹមតែបង្ហាញអំពីទឹកចិត្តនៅក្នុងការជួយសង្គ្រោះមនុស្សផងគ្នាទេប៉ុន្តែវាថែមទាំងផ្ដល់នៅចំណេះដឹងបង្ហាញផ្លូវឲ្យមនុស្សចេះរស់នៅក្នុងសង្គមគ្រួសារក្តីនៅក្នុងប្រទេសជាក្តីឲ្យវាមានការរីកចម្រើនទាំងអស់គ្នាមនុស្សគឺសំខាន់គឺទឹកចិត្តហ្នឹងឯងអញ្ចឹងមិនថាអ្នកស្ដាប់ដល់ពូកែគឺឲ្យចេះដឹងពីទឹកចិត្តរបស់គេថាតើគេនិយាយគេនាំយើងទៅណាគេឲ្យយើងចេះឬក៏គេនិយាយឲ្យយើងរបៀបម៉េចឲ្យដឹងអំពីគេនិយាយអីផងគេនិយាយអំពីអីឲ្យដឹងថាគេនិយាយពីអីហើយដល់ពេលយើងអត់បានស្ដាប់អត់បានគិតណោះប្រពុតហៅថាអកតេធរណាអាលំអៀងព្រោះស្អប់លំអៀងព្រោះស្រឡាញ់លំអៀងព្រោះខ្លាចលំអៀងព្រោះល្ងងអវិជ្ជាផ្សេងផ្សេងហ្នឹងវាមានអំណងនៅក្នុងខ្លួនណាអាភិតមានះហ្នឹងដល់ពេលស្ដាប់គេមិនយល់ហើយដល់ពេលខ្លួនឯងធ្លាប់ទៅគាំទ្រណោះអាគេធ្លាប់អានិយាយថ្ងៃហ្នឹងអីមិនចាំពាក្យខ្លួនឯងមិនថាថ្ងៃហ្នឹងជុំកាត់5នាទី2នាទីក៏ទៅយើងនឹងមកសុកក្រៅហើយអូយើងនឹងមកសុកខ្មែរហើយហ្នឹងហើយតិចទៀតទៅហើយចាំបុយទៅទិញសបុតកប៉ាល់ហោះទៅណាប្រុចទៅជុំកែនិយាយអញ្ចឹងទៅណោះទៅនឹងឲ្យចង់បានតែអ្នកបោកអញ្ចឹងឲ្យដល់ពេលគេនិយាយត្រឹមត្រូវឬអត់ទេដល់ពេលខ្លួនឯងហ្នឹងវាអកតេហើយវាធ្លាប់តែគេហៅថាកាប់មុខណាកាប់មុខជាមួយបុគ្គលជាមួយក្រុមដែលខ្លួនដែលខ្លួនគេថាកាន់ដែលខ្លួនធ្លាប់ព័មត្រូវធ្លាប់កាប់មុខហ្នឹងវាលែងស្ដាប់គេវាលែងស្ដាប់គេហើយជាគេហ្នឹងមានទំនោរទៅណាអណីអញ្ចឹងខ្ញុំកណ្ដាលចិត្តតែឆ្ងល់ថាអ្នកស្ដាប់ទាំងឡាយគួរតែពិចារណាគ្រប់ជ្រុងជ្រោយស្ដាប់ទទួលយកហេតុផលហើយដល់ពេលគេចាប់ដូចពូម្នាក់មិញហ្នឹងមកសិតមនុស្សក៏គាត់ចូល VOA VOD ក៏ចូលច្រើនហើយបងប្អូនដឹងហ៎ខាងក្រុមខាងនេះហ្នឹងតបអលីឲ្យថ្មីថ្មីហ្នឹងតែប៉ុណ្្នឹងនៅមិនដឹងដឹងខ្លួនទៅទៀតអាគេរំលាយអាមេខ្លួនឯងរត់រត់តែយកខ្លួនឯងហ្នឹងវារត់ទីពឹងឃើញនៅតែរឹងមាំនៅតែរឹងមាំរឹងមាំដល់ណាទៀតយើងកណាសូមសខែបច្ចោតថារឿងអ្វីក៏ដោយយើងទៅស្ដាប់ខែស្ដាប់ផលគេផងយើងមិនចេះតែខលចូលមកយើងចេះតែថាគេនិយាយអញ្ចឹងប៉ុន្តែយើងអត់មានហេតុផលអំណះអំណាងយើងអត់មានពេលខ្លះតែគុណឲ្យនិយាយអញ្ចឹងល្អវិញឲ្យនិយាយទៅដើម្បីបង្ហាញឲ្យពុទ្ធបរិស័ទប្រជាពលរដ្ឋយើងគាត់បានដឹងថាអូបុគ្គលនឹងខូចមែនចូលមកលីងអត់មានស្ដាប់ខែតផលអត់មានអីទេមានថាគេលំអៀងទំនេរទំនោទៅណេះទៅណោះមកទោះក៏ថាមិនថាទំនោទៅខាងខំវិស្នាណាគេស្ដាប់ខំវិស្នាឡើងខ្លាយទៅជាមនុស្សល្អឡើងចេះស្ដងឡើងចូលរួមក្នុងសង្គមឯងហើយទៀតទួតួតាដែលទេចូលមិញពូម្នាក់ដែលទេចូលមិញអាចឲ្យប្រជាពលរដ្ឋណាម្នាក់បាទឆ្លប់បឆកស្រែដែលឆ្លប់បជុះគ្រឿងញៀនឆ្លប់វាយប្រពន្ធវាយកូនខ្សែជីមនុស្សល្អនៅមកទៅស្ដាប់ទៅស្ដាប់ឯកសារចាស់ចាស់ដែលដែលអ្នកមកលុបជគួងដែលអ្នកមកសារភាពប្រាប់ប្រមុខថាលោកខំវិសានឹងទៅចុះមកខ្ញុំឆ្លប់ជុះគ្រឿងញៀនដល់ថាដល់ប៉ូលីសទៅទៀតតែគាត់ឆ្លប់ជួងដោគ្រឿងញៀនអីហ្នឹងគាត់ថាគាត់បានស្ដាប់គាត់យល់គាត់កែខ្លួនតែខ្លះស្បប់ចាប់ចាក់អីចឹងទៅគាត់កែខ្លួននៅចុះមើលធម្មវិជ្ជាផ្អែមផ្អែមមួយថ្ងៃនេះមានតែបុគ្គលណាដែលដែលស្បធ្វើអំពើមិនល្អដែលធ្លាប់ជាមនុស្សដែលថាអត់បានការអញ្ចឹងណាវាយប្រពន្ធវាយកូនផឹកស្រានទៅខ្លាចជាមនុស្សល្អមានមានឃើញហ្នឹងមានហ្នឹងវាអត់មានអញ្ចឹងយើងត្រូវទទួលស្គាល់អំពីគុណសម្បត្តិរបស់គេគុណតម្លៃរបស់គេផងហើយសំខាន់ហេតុផលខ្ញុំមកគិតថាខ្ញុំគ្រប់គ្រងពីណាទៅខាងណាបើអ្នកអ្នកឯងត្រូវមានហេតុផលយើងគ្រប់គ្រងប៉ុន្តែវាអត់មានឃើញអញ្ចឹងវាមានតែចង់បញ្ចប់វាមានតែអលាយគេអលាយហ៎ហើយនៅអត់ដឹងខ្លួននេះប៉ុណ្ណឹងហើយអញ្ចឹងកណាចូលរួមប៉ុណ្ណឹងចុះសូមថ្លែងគុំលាហ្នឹងហើយចម្រើនពរអគុណបងឈឹមពីខាងទីក្រុងភ្នំពេញរឿងតកតងដែលបញ្ហាបំផុតណាសម្រាប់មនុស្សយើងណាគឺបញ្ហាដែលធ្ងន់បំផុតដែលមិនអាចរកដំណោះស្រាយបានគឺត្រង់ថាចេះតែស្ដាប់ប៉ុន្តែអត់ចេះវិនិច្ឆ័យអត់ចេះគិតអត់ចេះត្រិះរិះអត់ចេះពិចារណារកហេតុផលឲ្យឃើញ
អញ្ចឹងបានគេនិយាយតាក់ទងពីរឿងការចាញ់បោកណាថាអាអ្នកបោកហ្នឹងវាមិនខ្លាំងម៉ានទេមកវាយើងនឹងវាខ្សោយដូចយើងនិយាយពីរឿងកលាកោប្រដាល់អញ្ចឹងដែលយើងទៅប្រដាល់លើរឿងថាអាហ្នឹងខ្លាំងណាបានជាខ្ញុំសន្លប់ថាមែនទេមកពីយើងនឹងវាអន់អត់ទទួលស្គាល់ថាខ្លួនឯងអន់ណាណាបើសិនជាយើងជាកលាករប្រដាល់ហើយយើងអត់បានព្រមទទួលយកការពិតដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតាក់ទងពីរឿងព្រមទទួលយកការពិតបន្ទាប់មកវិវត្តខ្លួនកែប្រែអ្វីដែលវាខុសឆ្គងហ្នឹងឲ្យជារោគផ្លូវដែលត្រឹមត្រូវដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនឹងអវិជ្ជានឹងឯងថោះឲ្យដឹងថាខ្លួនឯងវាល្ងង់សិនបើអត់ដឹងថាខ្លួនឯងល្ងង់ផងហើយរោគបកកើតចំណេះដឹងមិនបានអញ្ចឹងបានតាក់ទងពីរឿងពាក្យចាស់បុរាណថាយ៉ាងម៉េចគេថាបាទថាដឹងខ្លួនល្ងង់គង់នឹងចេះបានតែវាបញ្ហាបំផុតថាល្ងង់អត់ដឹងថាខ្លួនល្ងង់ដល់ពេលអាល្ងង់អត់ដឹងខ្លួនល្ងង់អានឹងរោគផ្លូវត្រូវមិនឃើញទេដូចយើងនិយាយរឿងអ្នកវែងអញ្ចឹងថាបើខ្លួនវែងផ្លូវអត់ទេត្រូវឲ្យផ្លូវនឹងត្រូវឲ្យតែត្រូវអាម៉េចបើវែងទឹះហើយនឹងដូចអ្នកវែងទឹះអញ្ចឹងណាដូចអ្នកខ្លាំងគាត់ដដែលទៅសៀមរាបទៅអង្គរទេដល់ពេលគាត់ទៅដល់គាត់វែងទឹះដល់វែងទឹះគាត់ថាអត់ទេអានេះជើងអានេះត្បូងអញ្ចឹងបានចាស់គាត់ថាម៉េចគាត់ថាអាមនុស្សវង្វេងទឹះហ្នឹងគឺតិចណាស់មនុស្សវង្វេងហ្នឹងគឺតិចតែម្ដងពាក្យថាតិចហ្នឹងគឺនិយាយលេងស្ដាប់លេងបាសហ្នឹងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងតាក់ទងពីរឿងឧបាទាននោះថាមនុស្សដែលប្រកាន់មមឧបាទានការប្រកាន់ភ្ជាប់ហ្នឹងថារោគផ្លូវត្រូវមិនឃើញទេរោគផ្លូវត្រូវមិនឃើញទេយ៉ាងណាមិញក៏ដូចគ្នាដែរថាបញ្ហាបំផុតដល់ត្រង់ថាមនុស្សចេះតែស្ដាប់ប៉ុន្តែអត់ចេះគិតត្រិះរិះពិចារណារកហេតុផលរកហេតុផលអញ្ចឹងកត្តាដែលចាំបាច់បំផុតណាគឺកន្លែងហ្នឹងកន្លែងហ្នឹងអញ្ចឹងមកខ្ញុំកណាត់មកភាពឃើញញាតិញោមជាប្រវត្តិខ្មែរមួយចំនួនណានៅពេលដែលគាត់ស្ដាប់បុគ្គលណាម្នាក់ដែលនិយាយផ្អែមផ្អែមដល់ពេលដែលគាត់ស្ដាប់បុគ្គលម្នាក់ដែលយល់ថាជា hero ណាជាបុគ្គលដ៏អស្ចារ្យក្នុងសង្គមមានមនុស្សរាប់លានអ្នកគ្រប់គ្រងអីចឹងដល់ពេលគាត់ស្ដាប់ហើយគាត់អត់បានគិតអត់បានស្ដាប់ពាក្យសម្ដីនីមួយនីមួយគេនិយាយថាម៉េចដល់ពេលអញ្ចឹងគាត់អត់ដឹងគេខុសទេដល់ពេលមានបុគ្គលម្នាក់ណាដូចនិយាយពីរឿងតាថេនចៅសនអញ្ចឹងចៅសនជាមនុស្សដែលដឹងការពិតដល់ពេលចៅសនមកនិយាយប្រាប់អ្នកភូមិអ្នកស្រុកថាតាថេលួចផឹកស្រាស៊ីសាច់លេងស្រីអត់ស្ដាប់ចៅសនថាចៅសនមនុស្សឯងមនុស្សក្មេងគួយកោមនុស្សក្មេងថ្ងៃណេះអាយុ3 4 10ហើយមកនិយាយថាតាថេនជាមនុស្សអស្ចារ្យមនុស្សដែលមានមនុស្សជាច្រើននៅក្នុងភូមិគ្រប់ត្រួតថាតាថេននឹងខូចថាតាថេនចុះគេមិនទទួលយកបានថាគេអត់អាចទទួលយកបានទេហើយបើខូចចៅសនរហូតទៅដល់គ្រប់ត្រួតឲ្យតាថេននឹងធ្វើបាបចៅសនរហូតដល់វាយគ្នាចង់ឈួតយ៉ាងណាមិញក៏ដូចគ្នាដែរថាបើយើងរស់នៅក្នុងសង្គមតាបញ្ញាខួរក្បាលយើងខ្សោយហើយយើងចាប់ហើយណារូបរាងកាយរបស់យើងវាទៀងព្រមទៅតាមសកម្មភាពខួរក្បាលជាអ្នកបញ្ជាហ្នឹងជាអ្នកបញ្ជាហ្នឹងពួកអាប្រព័ន្ធខួរក្បាលយើងវាខ្សោយដូចយើងនិយាយរឿងម៉ូតូឡានអញ្ចឹងថាมันសំខាន់ណាស់រឿងឡានម៉ូតូរូបរាងខាងក្រៅស្អាតឬសំខាន់កម្លាំងធម្មពលម៉ាស៊ីនតើកម្លាំងធម្មពលម៉ាស៊ីនហ្នឹងកម្លាំងអូសហ្នឹងវាខ្លាំងប៉ុណ្ណាវារត់បានប្រមាណល្បឿនវាយ៉ាងម៉េចសំខាន់គឺអញ្ចឹងតែបើសិនជាល្បឿនកម្លាំងម៉ាស៊ីនវាអន់ហើយណាទោះល្អខាងក្រៅស្អាតយ៉ាងម៉េចបើកាត់តភុកបន្តិចជាប់ផងបាត់ណាជាប់ផងបាត់ទៅមុខវាអត់រួចទេយ៉ាងណាមិញមនុស្សក៏ដូចគ្នាដែរបើមើលរូបរាងខាងក្រៅធំមៀតមួមស្អាតសង្ហាស្រស់ស្អាតសក់ល្អបបោអីណាណៃមនុស្សគ្រប់ត្រួតច្រើនមែនប៉ុន្តែចង់និយាយថាគួរក្បាលវាអន់អត់ចេះវិភាគអត់ចេះវិនិច្ឆ័យការពិតអត់ចេះរកខែតផលដល់ត្រឹមត្រូវអញ្ចឹងគឺវាដល់ព្រមអញ្ចឹងឯងអញ្ចឹងបានខ្ញុំកណាត់ធម៌ភាពនិយាយជារួមមកថាបើមិនដឹងថាខ្លួនល្ងង់ទេណាមិនដឹងថាខ្លួនល្ងង់ទេមួយជីវិតគឺវានៅតែល្ងង់ដដែលអញ្ចឹងខ្ញុំកណាត់ធម៌ភាពដោយសារតែពេលវេលាដល់ហើយខ្ញុំក្រានមកភាពសូមមេត្តាក្រាបថ្វាយបង្គំលានិងចម្រើនពរលា